ឃើញអូនឯងមានអាទឹកអីសម្រាប់ដាក់ជួសជុលអគុលឲ្យគុយឲ្យចូលឡើងវិញបាននោះទឹកអីនោះអានោះមកដបប្រហែលអីមកទឹកហ្នឹង10បានដល់150,000គាត់បានហើយបងប្អូនហ្នឹងហើយបងបាញ់ឲ្យ150,000គាត់បានទេបងនៅតំបន់ខ្វាវសៀមរាបហ៎តំបន់ខ្វាវសៀមរាប អាហ្នឹងអឺទឹកអឺទឹកអាស៊ីតអាហ្នឹងទឹកអាស៊ីតដាក់គុយហ្នឹងបាទអឺគិតឲ្យ150,000គាត់ឲ្យហ្មងគិតឲ្យ150,000គាត់ឲ្យនិយាយទៅលោកពូគាត់នៅខាងសៀមរាបបាទគឺគាត់តាមដានខ្ញុំហ្នឹងតាំងតាមក្នុង TikTok ផងតាមក្នុង page ផងបាទអញ្ចឹងគាត់ចេះតាមដានមើលហើយគាត់សមាជចិត្តតម្រាំតែទិញនេះគឺយូរហ៎បងប្អូនអើយគាត់ខ្លាចខ្ញុំហ្នឹងអឺគេហៅថាជាជនឆបោកឬមួយក៏វេលុយឲ្យហើយហ្នឹងអត់ផ្ញើអីវ៉ាន់ឲ្យអញ្ចឹងណាបាទអញ្ចឹងបងប្អូនយើងកុំបារម្ភឲ្យរឿងបញ្ហានេះបងប្អូនបាទឲ្យតែបងប្អូនបាញ់មកគឺនៅប្រឡោះកលុកកលៀតណាក៏ដែរខ្ញុំដាក់ផ្ញើទៅឲ្យបងប្អូនដែរខ្ញុំអត់ចេះរកស៊ីបោកប្រាស់បងប្អូនទេមិនមែនរកស៊ីតែមួយថ្ងៃខ្ញុំឈប់រកអត់ទេខ្ញុំរករាប់ឆ្នាំហើយបងប្អូនបាទអញ្ចឹងបងប្អូនមិនបាច់ភ័យបារម្ភទេហើយបើនិយាយពីទីតាំងខ្ញុំវិញនៅក្នុងខេត្តក្រចេះបងប្អូនបាទមកមកមកបើខ្លាចថាខ្ញុំបោកអញ្ចឹងណាបាទហើយក៏អរគុណទៅដល់បងប្អូនយើងដែលនៅទីជិតទីឆ្ងាយក៏តែតែជួយគាំទ្រហើយឥឡូវនេះក៏ខ្ញុំបានតេស្តមើលឲ្យបងប្អូន។